អេស្អាតទេនេះរុកនេះហឹមគេធ្វើអីគេនោះបងស្រៅហើយបងអញទៅគេបងអូរៀបចំទូកទេរសាហើយរៀបទៅណាអូថ្ងៃហ្នឹងមានភៀវទេសចរ4នាក់ជនជាតិបរទេសគេឲ្យជូនគេទៅលេងកោះនោះអូខ្ញុំថាគេមកនេះរកឲ្យបងអញជូនដើរលេងហើយឥឡូវធ្វើម៉េចចឹងបើថាទៅខ្ញុំជូនទៅហាហើយចុះមិញភៀវទេសចរបងអញ4នាក់អូអូអត់អីទេខ្ញុំមានមិត្តភក្តិច្រើនចាំឲ្យគេជូនភៀវទៅមែនអូអូអញ្ចឹងមានអីលើរៀបទូកអីចឹងអឺអាឡូពូម៉ាហ្នឹងហើយពូម៉ាឯងចាំជួយទទួលភ្ញៀវជនជាតិបរទេសគាត់4នាក់ណាគាត់ឲ្យជូនទៅលេងកោះឥឡូវឯងពឹងលើពូម៉ាឯងឥឡូវឯងជាប់ជូនមិត្តភក្តិឯងទៅលេងកោះបន្តិចហ្នឹងហើយហ្នឹងហើយអូអរគុណច្រើនសំឡាញ់អរគុណអូខេរីវ៉ាមកចាំមកអូវិញចាំមកគេនេះសាមជើងខ្ញុំអស់អញ្ចឹងបើខ្លាចសើមហ៎ខ្ញុំទៅអៀវហាបាយទៅដល់ជើងទៅឯងក៏បានហេខ្ញុំដើរមកហ្នឹងអេបាយបងឯងមករយៈឥឡូវចេះមានមុខរបរល្អល្អច្រើនមែនតើណោះគឺមិនទេយើងចេះតែខំបង្កើតមុខរបរអញ្ចឹងទៅដើម្បីចិញ្ចឹមគ្រួសារចាំបានប្រពន្ធណោះនៅកន្លោះយូរពេកអ្ហ៎នេះមុខរបរនៅមួយទៀតបងអូដោយសារនៅកែបឥឡូវសម្បូរភ្ញៀវទេសចរអញ្ចឹងហ៎ចឹងហើយបានខ្ញុំបន្ថែមមុខរបរមួយទៀតក្រៅពីនេសាទមកឥឡូវរត់អាហ្នឹងមួយទៀតហើយបងហើយបងឯងបានលុយមកពីណាមកទិញទូកនេះឡើងស្អាតអញ្ចឹងបងអូលុយកាលបងធ្វើនេសាទហ៎នៅសល់លុយហ្នឹងក៏យើងចេះសន្សំទៅណាហើយណាមួយឥឡូវភ្ញៀវទេសចរយើងមកច្រើនសម្បូរឡើងស្អាតស្អាតអញ្ចឹងយើងរកបានអញ្ចឹងណាហ្នឹងហើយដឹកភ្ញៀវដល់ឲ្យកម្រើកន្លែងនេះមកបានទៀតហ៎ហើយថ្ងៃហ្នឹងថាជួងរក្សាហ្វ្រីទៅចុះមែនទេហ្នឹងហើយជួងដើរលេងមើលជីវភាពរស់នៅរបស់បងប្អូនយើងនៅមាត់ហ្នឹងហើយឥឡូវខ្ញុំចង់មើលបងឯងណាតើលើបងឯងអត់មកដល់ណាហើយទេសភាពស្អាតមែនតើនេះមើលខ្យល់អាកាសបរិសុទ្ធមែនតើហើយមិញខ្ញុំមើលពីចង្អាយស្មាកោះស្ងាត់ដល់ពេលមកដល់មើលមានទូកទេសចរមានភ្ញៀវបរទេសជាពិសេសនេះមកផ្ទះស្នាក់ស្អាតស្អាតមែនតើមែនមានតែប៉ុណ្្នឹងឯងលើសពីហ្នឹងទៀតមែននោនៅខាងនោះមានផ្ទះគេស្នាក់នៅហើយចង់និយាយថាប្លែកភ្នែកហ្មងឥឡូវតោះទៅនោះទៅមើលហ្មងទៅមើលហ្មងចឹងតោះព្រោះចេះខ្ញុំខំមកយូរចឹងខ្ញុំមិនដឹងថាគេអភិវឌ្ឍដល់ហ្នឹងសោះអត់យកស្បែកជើងទេតោះអរគុណនេះទាំងអស់ហ្នឹងឯងគឺជាមុខរបរដែលបងប្អូនដែលរស់នៅលើកោះហ្នឹងមុខរបរអីហ៎
អូនេះគឺគេធ្វើផ្ទះស្នាក់អញ្ចឹងហ៎អូពីច្រើនបងប្អូននៅលើកោះនេះគេធ្វើផ្ទះស្នាក់អញ្ចឹងទាំងអស់ពួកអីមួយរយៈហ្នឹងគឺមានបងប្អូនបរទេសគាត់មកលេងច្រើនចាពេលខ្ញុំគាត់មកហើយគាត់ងូតទឹកទៅអ្នកខ្លះគាត់ត្រឡប់ទៅវិញទៅអ្នកខ្លះក៏គាត់ជក់ចិត្តទៅក៏គាត់អត់ចង់ទៅអូអញ្ចឹងហើយគាត់ក៏ជួលនៅហ្នឹងហ្មងទៅចង្ការគាត់ហាយទឹកហាយអីហើយក៏សុបាយចឹងល្ងាចក៏ទៅវិញតែអ្នកខ្លះគាត់អត់ចង់គាត់ចង់គេលំហែកាយទៀតមែនទេហ្នឹងហើយណាមួយវាចេះទៀតវាអត់ថ្លៃទេតម្លៃល្មមអត់ថ្លៃទេបើនិយាយទៅគេរឿងបើផ្ទះស្នាក់ឬក៏ផ្ទះស្នាក់អីហ្នឹងខ្ញុំធ្លាប់ថាបើនៅលើដីលើគុកធម្មតាចឹងតែលើកោះអត់អែសោះដល់ពេលចឹងមានអត់ថាមានចំណារអារម្មណ៍ចង់សិក្សាហើយក៏ចង់ថ្ងៃណាទៅនេះចង់មកស្នាក់លេងដែរដើម្បីហ្នឹងហើយជួយចិត្តដើម្បីយល់ដឹងខ្លះទៀតដើម្បីបើករបរថ្មីមួយទៀតចាំមើលបើសិនថ្ងៃណាមួយដែលខ្ញុំសម្រាប់ពីការសិក្សារបស់ខ្ញុំហើយនឹងការងាររបស់ខ្ញុំណាខ្ញុំនឹងមកស្នាក់នៅទីនេះហើយព្រោះថាទីនេះទេសភាពស្អាតមែនទែនហ្នឹងហើយដោយសារតែបរិស្ថាននៅទីនេះស្អាតអញ្ចឹងហើយបានធ្វើឲ្យបងប្អូនដែលរស់នៅលើកោះនេះមានមុខរបរកាន់តែច្រើនមើលមានផ្ទះស្នាក់ក៏ច្រើនមានភោជនីយដ្ឋានភ្ញៀវទេសចរដែលចូលមកហើយចេញមកហើយអ្នកខ្លះគាត់នៅគេហ្នឹងគាត់ចង់ត្រឡប់ទៅវិញទេហើយសូម្បីតែខ្ញុំអញ្ចឹងបានបង្កើតមុខរបរថែមមិនត្រូវមាននិសាទទេណាឥឡូវទិញទូកនេះសម្រាប់ដឹកភ្ញៀវទេសចរទៀតអូហើយហងាយមានបានមុខរបរអីណាអូច្រើនណាយល់ណាយល់អើយយល់ហើយមកហើយនងទៅណាឥឡូវនាំរក្សាឯងទៅមើលមុខរបរបងប្អូនដែលរស់នៅតំបន់កោះទៀតអញ្ចឹងហ៎នឹងមានច្រើនទៀតមកចង់អូយចង់ដឹងហ្នឹងណាចង់ឃើញមកប្រយ័ត្នតោះហើយមកឯឥឡូវអត់សូវទៅពេញណាឯងមានតែនៅពេញណានៅតែហ្នឹងហ្នឹងអញ្ចឹងអូចាំបានសមម៉ែអូណែមែនតែខ្ញុំឯងបងប្អូនដែលរស់នៅទីនេះសបល់អញ្ចឹងទាំងអស់ហ្នឹងតែប្រយ័ត្នណាខ្ញុំសល់លុយច្រើនណាស់ណាសល់លុយច្រើនហ៎អូទៅថារឿងដណ្ដោចូលលុយកាក់ឯហ្នឹងខ្ញុំបាយចាញ់ឯងនោះអាមុខហ្នឹងសិតតែស្រាយ